Zala ទទួលបានពីនមួយជាកដោលួងចិត្តក្រោយចាញ់ផ្ដាច់ព្រាត់ UCL វាជារឿងដ៏គួរឲ្យខកចិត្តមួយសម្រាប់ Liverpool ក៏ដូចជាខ្សែប្រយុទ្ធឆ្នើម Mohamed Salah ដែលបរាជ័យក្នុងវគ្គផ្ដាច់ព្រាត់ UEFA Champions League ក្រោមធ្វើជើងរបស់ Real Madrid បើទោះបីជាពួកគេមានឱកាសសុទ្ធចំគោលដៅរហូតដល់ 9 លើកក៏ដោយអ្នកចាំទី Thibaut Courtois ជារនាំងដ៏រឹងមាំក្នុងការព្យាយាមទម្លុះសម្ដែងទីជាច្រើនលើករបស់ Salah និងមិត្តរួមក្រុមរបស់គេហើយក្របបាំងមួយគ្រាប់របស់ខ្សែប្រយុទ្ធ Brazil Vinicius Junior បានកំណត់លទ្ធផលថាក្រុម Atletico ខ្លាចជាជើងអឺរ៉ុបលើកទី 14 ទូយ៉ាងណាក្តីតារាឆ្នើមអេស៊ីប Salah ដែលទើបឈ្នះពីស្វេជើងមាសនៅ Premier League ក្នុងនាមជាកីឡាកររកគ្រាប់បាល់បានច្រើនបំផុតប្រចាំរដូវកាល2021-2022 នេះពេលនេះទទួលបានពីមួយទឹកពីលីកកំពង់ឃ្លេSalah បានឈ្នះពានគ្រាប់បាល់ល្អបំផុតប្រចាំរដូវកាល Premier League សម្រាប់គ្រាប់បាល់អស់សុទ្ធតែម្នាក់ឯងក្នុងការប្រកួតស្មើគ្នាពីទំនង2ជាមួយក្រុមជើងឯក Manchester City គួរឲ្យសោកស្ដាយ Liverpool បញ្ចប់ក្នុងចំណាត់លេខ2ក្នុងលីកនៅថ្ងៃចុងក្រោយនៃរដូវកាលដោយមានគម្លាតតែមួយពិន្ទុប៉ុណ្ណោះពី Man City មុនពេលចាញ់ផ្ដាច់ព្រាត់ Champions League ទល់នឹង Real Madrid ទូយ៉ាងណាក្តីពួកគេបានបញ្ចប់រដូវកាលក្នុងនាមជាជើងឯក Carabao Cup និង FA Cupគ្រាប់បាល់អូនហ្គោលតែមួយគ្រាប់សម្រាប់លទ្ធផលក្រុមចុងក្រោយឡើងមក Premier League រដូវកាល Premier League 2021-2022 ត្រូវបានបញ្ចប់ជាស្ថាពរកាលពីប្រមាណសប្តាហ៍កន្លងទៅគណៈមាន3ក្រុមដែលត្រូវជំរុះទៅកាន់លីកទី2អង់គ្លេសមានដូចជា Burnley, Watford និង Norwich City ក៏មាន3ក្រុមផងដែរដែលត្រូវប្រមូលឡើងពីក្រុមក្របខ័ណ្ឌ Championship មកកាន់ Premier League វិញដោយក្រុមបញ្ចប់លទ្ធផលក្នុងចំណាត់ថ្នាក់ជើងឯកនិងក្រុមលីក2បានធានាឡើងមកកាន់លីកកំពូលដោយសារប្រវត្តិគណៈមួយក្រុមទៀតត្រូវឆ្លងកាត់ការប្រកួត Play-off ជាមុនសិនហើយកម្មវិធីអាទិត្យចុងសប្តាហ៍នេះទីបំផុតក្រុមចុងក្រោយដែលមានឈ្មោះលេងនៅ Premier League រដូវកាល 2022-2023 គឺ Nottingham Forest ដែលបានយកឈ្នះ Huddersfield Town 1-0 ក្នុងវគ្គផ្ដាច់ព្រាត់ Play-off នេះជាលើកដំបូងហើយដែល Nottingham បានចូលរួមនៅ Premier League បន្ទាប់ពីរងចាំអស់រយៈពេល23ឆ្នាំគ្រាប់បាល់ដែលធ្វើឲ្យចូលទីខ្លួនឯងរបស់ Levi Colwill ពីការកាត់បាល់យ៉ាងល្អពី James Garner បានជួយឲ្យ Nottingham ទទួលបានជ័យជំនះក្នុងវគ្គ Play-offហើយក្រុមជើងឯក Champions League ពីសម័យនឹងចូលរួមជាមួយ Fulham និង AFC Bournemouth នៅក្នុងក្របខ័ណ្ឌ Premier League រដូវកាល 2022-2023 Neville និង Stam បង្ហាញជម្រើសខុសគ្នាជុំវិញកីឡាករល្អបំផុតរបស់ក្រុម Manchester United ប្រចាំរដូវកាលនេះអតីតខ្សែការពាររបស់ក្លឹបប៊ីសិក្រហុំ Manchester United លោក Jaap Stam និង Gary Neville ថ្មីៗនេះបានធ្វើការចែករំលែកអំពីទស្សនៈខុសគ្នាជុំវិញកីឡាករល្អបំផុតប្រចាំរដូវកាលរបស់ក្រុម Manchester United ជាស្ដែងក្រុម Man U ហាក់មិនមានរដូវកាលល្អបំផុតនោះទេដែលពួកគេបានបញ្ចប់ក្នុងចំណាត់ថ្នាក់លេខ 6 នៅក្នុងលីកដូច្នេះហើយសម្រាប់ការប្រកួតប្រជែងយកពានរង្វាន់កីឡាករឆ្នាំចរដូវកាលរបស់ United អាចនឹងងាយកត់សម្គាល់ដឹងដោយឡែកលោក Neville បានជ្រើសរើសយកអ្នកចាំទី David De Gea ដែលជាកីឡាករល្អបំផុតប្រចាំរដូវកាលរបស់ក្រុម Man U ខណៈពេលដែលលោក Stam បានសម្រេចជ្រើសយកម្ចាស់ពាន Ballon d'Or 5 សម័យគឺកីឡាករ Cristiano Ronaldo លើពីនេះ Neville បានបញ្យល់ពីមូលហេតុដែលជ្រើសរើស De Gea ថាតើ David De Gea បានឈ្នះវាប្រមាណដងហើយចាប់តាំងពី Sir Alex ចាក់ចេញខ្ញុំនឹងជ្រើសយក De Gea បាននិយាយដោយស្មោះត្រង់ចំពោះនរណាស័ក្តិសមឈ្នះវាហើយពីអ្នកទៀតដែលខ្ញុំគិតគឺ Fred និង Ronaldo ចំណែកលោក Stam ក៏បាននិយាយពីមូលហេតុរបស់លោកផងដែរថាខ្ញុំនឹងប្រគល់វាទៅឲ្យ Ronaldo ខ្ញុំគិតថាតាំងពីគាត់ចូលមកមានមនុស្សនិយាយច្រើនហើយពេលខ្លះក៏មានការរិះគន់ច្រើនដែរប៉ុន្តែខ្ញុំគិតថាគាត់គឺមិនគួរជឿប្រសិនបើអ្នកមានអាយុ37ឆ្នាំតើអ្នកអាចស្ថិតនៅកម្រិតដូចគាត់បានដែរឬទេFabregas បដូរគំនិតវិញហើយជុំវិញកីឡាករដែលខ្លួនចង់ឲ្យឈ្នះ Ballon d'Or ក្រោយឃើញ Madrid ឈ្នះពានជើងចាស់លោក Cesc Fabregas បានផ្លាប់បដូរគំនិតរបស់ខ្លួនជុំវិញកីឡាកររូបណាដែលចង់ឲ្យឈ្នះពាន Ballon d'Or នៅឆ្នាំនេះបន្ទាប់ពីក្លឹប Real Madrid បានបំបាក់ក្រុមហង្សក្រហម Liverpool ក្នុងវគ្គផ្ដាច់ព្រាត់ Champions League កាលពីរាត្រីថ្ងៃសៅរ៍កន្លងទៅជាក់ស្ដែងនៅមុនការប្រកួតនៅទីក្រុងប៉ារីសអតីតខ្សែបម្រើរបស់ Arsenal និង Chelsea នេះបានបង្ហោះសារថាខ្ញុំប្រហែលជាមិនមែនជាអ្នកគ្រប់គ្រងចំពោះពីរបស់បុគ្គលបែបនេះទេប៉ុន្តែប្រកាសណាស់ Ballon d'Or គួរតែត្រូវសម្រេចក្នុងការប្រកួតនេះហើយវាអាចជា Mane, Salah, Benzema ចំណាយក៏ដោយក្រុម Real Madrid បានយកឈ្នះលើក្រុម Liverpool ក្នុងលទ្ធផល 1-0 នៅកីឡដ្ឋាន Stade de France ដោយកីឡាករ Vinicius Junior ជាអ្នករកគ្រាប់បាល់បញ្ចូលទីតែមួយគ្រាប់គត់ដើម្បីជួយក្រុមអេស្ប៉ាញលើកពានហើយនៅក្នុងនោះផងដែរគុណសម្បត្តិដ៏ធំមួយផ្សេងទៀតគួរតែធ្លាក់ទៅលើអ្នកចាំទី Thibaut Courtois ដែលបានព្យាយាមជួយសង្គ្រោះបាល់ច្រើនលើកច្រើនសារពីការព្យាយាមរបស់ក្រុម Liverpoolមិនតែប៉ុណ្ណោះដែលមើលឃើញពីសមត្ថភាពមិនគួរឲ្យជឿរបស់កីឡាករសញ្ជាតិ Belgique ហើយ Fabregas ហាក់បានកែប្រែគំនិតរបស់ខ្លួនវិញនិងបាននិយាយថាខ្ញុំមិនចង់បន្ថែមច្រើនទេប៉ុន្តែពេលនេះគួរតែអាចប្រគល់ជូន Courtois វិញព្រោះគាត់មានរដូវកាលដ៏អស្ចារ្យខ្លាំងណាស់លេចឮថា Chelsea ហាក់កំពុងមានឱកាសច្រើនក្នុងការចុះទៅលេខាលើតារាឆ្នាំក្រុមបាសារូបនេះ
យោងតាមការចុះផ្សាយចុងក្រោយបង្ហាញថាក្លឹបតាគីឆេស៊ីថ្មីនេះត្រូវបានគេរាយការណ៍ថានឹងចុះទៅលេខាលើតារាចំណាំរបស់ក្រុមបាសេឡូណាដែលហាក់ដូចជាបញ្ចប់ការសង្ស័យជាមួយអនាគតរបស់គេនៅទឹកដីអេស្ប៉ាញជាស្ដេចកីឡាករម្នាក់គឺខ្សែប្រយុទ្ធអូស្មានដេបេលេនឹងផុតកងត្រានៅចុងខែនេះហើយគណៈរយៈពេលកន្លងមកនេះអនាគតរបស់កីឡាករជាតិបារាំងដែលទៅជាប្រធានបទដ៏ក្រៅកុកអំឡុងទីផ្សាររដូវកីឡាករនាខែមករាហើយឥឡូវនេះយោងតាមការចុះផ្សាយរបាយការណ៍ពីMundo Deportivo បានអះអាងថាដេបេលេកំពុងខិតជិតក្នុងការផ្ទេរទៅកាន់ក្របខ័ណ្ឌ Premier League ជាមួយក្រុមតោក្យូ Chelsea គួរឲ្យដឹងថាក្រុមតោក្យូ Chelsea ត្រូវបានប្រកាសថាលោក Todd Boehly នឹងក្លាយជាម្ចាស់ក្លឹបថ្មីដែលអាចអនុញ្ញាតឲ្យពួកគេមានលទ្ធភាពក្នុងការចុះទៅលេខាលើកីឡាករថ្មីនៅទីផ្សាររដូវដែលក្តៅខាងមុខ Ten Hag ឲ្យថ្នាក់លើទម្លាក់លុយជាង100លានមកព្រោះលោកចង់បានកីឡាករពីរូបនេះអ្នកจัดការលោក Erik ten Hag ត្រូវបានគេរាយការណ៍ថាកំពុងដាក់សំណើទៅកាន់ថ្នាក់លើក្លឹប Manchester United ឲ្យរៀបចំកញ្ចប់លុយល្បាក់115លានផោនសម្រាប់ការចាយវាយនៅទីផ្សាររដូវក្តៅខាងមុខទំហំនេះលោកនឹងមិនចាយវាយលើកីឡាករច្រើនរូបទេពលចងជ្រេចូលតែ2រូបប៉ុណ្ណោះបញ្ជាក់បន្តិច Manchester United បានខកខានលើកពីរង្វាន់តាំងពីឆ្នាំ2017ហើយរដូវកាលកន្លងទៅឈរលេខ6នៅតារាងជាមួយលំដាប់ពិន្ទុទាបបំផុតមិនធ្លាប់មាននិងកំណត់ឲ្យបានត្រឹមកៅអីលេង Europa League រដូវកាលក្រោយបើតាមសារព័ត៌មាន Daily Mirror ចុះផ្សាយថា Ten Hag ចង់ពង្រឹងតំបន់ការពារតាមរយៈការនាំយក Julian Timber របស់ក្លឹប Ajax ក៏ដូចជាតំបន់ប្រយុទ្ធបន្ថែមនោះគឺ David Nunes របស់ក្លឹប Benfica ពួកគេជាគោលដៅអាទិភាពដែលអ្នកจัดការសញ្ជាតិហូឡង់មិនអាចមើលរំលងបានហើយតម្លៃខ្លួនគឺមិនក្រោម100លានផោនតម្លៃខ្ពស់បំផុតគឺជាមួយ Nunes ដែលអាចថ្លៃល្បាក់80លានផោនក្រោយបង្ហាញទម្រង់លេងយ៉ាងល្អឲ្យ Benfica ដែលរកបាន34គ្រាប់នៅ41ប្រកួតចំណាយគោលដៅផ្សេងទៀតមានដូចជា Frenkie de Jong ជាខ្សែបម្រើរបស់ Barcelona តែក៏រងចាំការលួចចេញកីឡាករមួយចំនួនដើម្បីប្រមូលលុយមកសិនលុយជាង20លានផោនធ្លាក់ចូលហោប៉ៅ Chelsea ក្រោយ Liverpool ចាញ់វគ្គប្រេចប្រត់ UCL ក្លឹបតាគី Chelsea បានទទួលផលចំណេញលើបរាជ័យរបស់ Liverpool នៅឯវគ្គប្រេចប្រត់កាលពីយប់ថ្ងៃសៅរ៍កន្លងទៅតែមូលហេតុអ្វីទៅពាក់ព័ន្ធរឿងរ៉ាវនេះយើងបានបកស្រាយជាមួយបងប្អូនអ្នកគ្រប់គ្រងមកហើយតែសារនេះចង់មកលម្អិតជាថ្មីក្រោយអធិរាជសោទើបតែសម្រេចក្លាយជាម្ចាស់ជើងឯកលើកទី14ក្នុងប្រវត្តិសាស្ត្រនោះគឺខាងក្លឹប Chelsea ដែលឈរលេខ3នៅ Premier League បែរជាអាចបានលុយជាង20លានផោនចូលហោប៉ៅបន្ទាប់ពី Real Madrid លើកពាន UCL យកឈ្នះ 1-0 ទៅលើ Liverpool វាកើតឡើងបានផ្អែកតាមកិច្ចព្រមព្រៀង clause ដែលសាច់សសន្យានឹងផ្ដល់ប្រាក់បន្ថែមឲ្យ Chelsea ប្រសិនណា Eden Hazard នៅឈរជើងឲ្យក្លឹបអាចឈ្នះពីរង្វាន់នេះមិនសំខាន់គេបានចូលលេងឬអត់ទេឲ្យតែមានឈ្មោះក្នុងបញ្ជីកីឡាករក្លឹប Real Madrid គឺក្លឹបត្រូវតែទូទាត់ប្រាក់ឧបត្ថម្ភបន្ថែមទៅឲ្យ Chelsea ជាក្លឹបណាព្យាបាលចាស់ជាចាំបាច់ដូច្នេះបូកទាំងតម្លៃផ្ទេរជាមួយកិច្ចព្រមព្រៀងដទៃផ្សេងទៀតគឺតម្លៃខ្លួនពេញកីឡាករ basic ថ្លៃល្បាក់150លានផោនឯណោះវារកបានជាផលចំណេញងាយៗមួយហើយសម្រាប់ Chelsea ត្បិតអីសុពលភាពកងត្រា Hazard សេសសល់ដល់ចុងខែមិថុនាឆ្នាំ2024តែវាជាការខាតបង់នៅប្រាក់20លានផោនទេព្រោះឲ្យកីឡាករលេងប្រយុទ្ធស្លាប់ខាងលើមិនជាបានចូលរួមចំណែកធំធេងទេនៅរដូវកាលនេះឲ្យក្លឹបមានមូលដ្ឋាននៅទីក្រុង Madrid បង្ហាញខ្លួន23ប្រកួតមិនដល់1000នាទីគេអាចរកបានតែ1គ្រាប់និងអាស៊ី2លើកគត់អតីតយុវជនរបស់ Real មួយរូបយល់ព្រមលក្ខខណ្ឌផ្ទាល់ខ្លួនជាមួយ Barcelonaក្លឹប Chelsea អាចនឹងមានការរុះរើទ្រង់ទ្រាយធំនៅតំបន់ការពារគណៈកីឡាករមួយចំនួនធំបានត្រៀមខ្លួនចាក់ចេញនៅល្បិចរយការតួយ៉ាងដូចជាខ្សែការពារកណ្ដាល Antonio Rudiger ដែលត្រូវបានរាយការណ៍ថាត្រៀមចូលរួមក្លឹប Real Madrid ដែលឡែកក្លឹប Barcelona ក៏រំពឹងថាអាចនាំយកអតីតកីឡាករយុវជនរបស់ក្លឹប Atletico ពីក្លឹបតាឃីវ Chelsea ផងដែរនោះគឺខ្សែការពារ Marcos Alonso កីឡាករអេស្ប៉ាញរូបនេះមានបំណងចង់ត្រឡប់ទៅ La Liga វិញដែលបានឈានដល់ការព្រមព្រៀងជាមួយ Barcelona សម្រាប់ការចូលរួមទឹកដី Camp Nou នៅរដូវកាលក្រោយនេះនេះបញ្យងតាមប្រភពពីអ្នកជំនាញខាងដលោក Fabrizio Romano អ្វីដែលនៅសល់នោះគឺថាតើក្លឹប Chelsea ព្រមឲ្យខ្សែការពារនេះចាក់ចេញពីក្លឹបឬក៏អត់ទេគណៈកងត្រារបស់គេនៅ Stamford Bridge នៅសល់ពលភាពរហូតដល់ឆ្នាំ2023គម្រោងរបស់ Barca គឺយកគេមកចូលរួមក្រុមដែលមិនចំណាយប្រាក់អ្វីច្រើននោះទេពលគឺគូពិចារណាចូលចាជាមួយ Alonso នៅក្នុងទីផ្សាររដូវខែមករាដែលមិនមានតម្លៃផ្ទេរនេះអាចជាការដាស់តឿនដល់ Chelsea ដែលអាចបង្ខំចិត្តក្នុងការលក់គេដើម្បីយកបានចំណូលខ្លះជាជាងឲ្យចាក់ចេញដែលគ្មានតម្លៃផ្ទេរហើយអាចឈានដល់ការព្រមព្រៀងជាមួយក្លឹបអេស្ប៉ាញ Man U កាន់តែមានសង្ឃឹមក្រោយ Chelsea មានឆន្ទៈលក់ខ្សែបម្រើឆ្នាំខ្លួនរូបនេះចេញក្លឹបតាឃី Chelsea ត្រូវបានរាយការណ៍ថាបានត្រៀមខ្លួនរួចស្រេចហើយក្នុងការដាក់លក់ខ្សែបម្រើឆ្នាំរបស់ពួកគេរូបនេះនៅក្នុងទីផ្សាររដូវកីឡាករនៅរដូវក្តៅខាងមុខនេះចាស់ស្ដាយបន្ទាប់ពីការបង្ហាញខ្លួនចំនួន260លើកសម្រាប់ក្លឹបតាឃី Chelsea ចាប់តាំងពីបានផ្ទេរមកនៅក្នុងឆ្នាំ2016កាន់តែត្រូវបានគេយល់ថាកំពុងមានភារកិច្ចច្រើនក្នុងការចាក់ចេញពីទឹកដី Stamford Bridge នៅទីផ្សារខាងមុខបន្ទាប់ពីញោមញីដោយសាររបួស
យ៉ាងណាក្លឹបសិក្រហម Manchester United ត្រូវបានគេជឿថានឹងចាប់អារម្មណ៍លើការចាត់លើខាជាមួយខ្សែបម្រើសញ្ជាតិបារាំងនេះដែលពេលដែល Erik ten Hag ចង់ធ្វើខ្សែបម្រើនេះខ្លាចជាការចាត់លើខាដំបូងរបស់លោកនៅក្នុងការដឹកនាំក្រុម Manchester United តែប៉ុណ្ណោះបើយោងតាមពិសាព័ត៌មាន Mirror បានបង្ហាញថាក្លឹប Chelsea មានឆន្ទៈលក់កាន់តែចេញបន្ទាប់ពីគេនៅសេសសល់កុងត្រាជាមួយក្លឹបត្រឹមតែ1ឆ្នាំទៀតប៉ុណ្ណោះគួរឲ្យដឹងថាបញ្ហារបួសអាចជាមូលហេតុដ៏ធំមួយដែលក្លឹប Chelsea សម្រេចចាត់ចង់លក់កន្តែបន្ទាប់ពីកីឡាករជាបារាំងរូនីបានបង្ហាញខ្លួនតិចជាង30ប្រកួតនៅក្នុងក្របខ័ណ្ឌ Premier League ទោះត្រឹមអង្គុយបំរុងតែ Gareth Bale សាងបានកំណត់ត្រាប្រវត្តិសាស្ត្រខ្នាតយក្សមួយក្លឹបដឹកនាំដោយលោក Carlo Ancelotti បំផុតបានយកឈ្នះ 1-0 ទៅលើ Liverpool សម្រាប់ក្លាយជាម្ចាស់ជើងឯកពីអឺរ៉ុប UEFA Champions League លើកទី4ក្នុងប្រវត្តិសាស្ត្រជាជំនះសារនេះក៏បានបង្កើតកំណត់ត្រាជាច្រើនទាំងសម្រាប់អ្នកចាត់ការក៏ដូចជាកីឡាករមួយចំនួននៅក្លឹបផ្ទាល់ងាកមក Gareth Bale ឯនេះវិញត្បិតបើគេបានត្រឹមចុះឈ្មោះបំរុងមិនមានឱកាសបង្ហាញខ្លួនលើទីលានកាលពីយប់ថ្ងៃសៅរ៍កន្លងទៅក៏ប៉ុន្តែបានសាងកំណត់ត្រាថ្មីសន្លងដ៏ធំមួយនោះគឺជាកីឡាករនៃចក្រភពអង់គ្លេសដំបូងបង្អស់អាចឈ្នះពាន UCL 5 លើកក្នុងអាជីពនេះជាបុគ្គលដំបូងហើយមិនមានកីឡាករនៅឯចក្រភពអង់គ្លេសណាធ្លាប់ធ្វើបានពីមុនមកឡើយសម្រាប់កីឡាករសញ្ជាតិវេសដែលកំណត់នឹងចាក់ចេញពីក្លឹបម្ចាស់ដីបិណ្ឌបូនៅពេលដ៏ខ្លីកមុខក៏រាប់ថានេះជាកាដូចុងក្រោយដ៏មានន័យក្នុងការបង្ហាញខ្លួន258ប្រកួតរកបាន106គ្រាប់និងអាស៊ី67លើកឲ្យក្លឹបនៅឯទឹកដីអេស្ប៉ាញពីរង្វាន់ UCL ទាំង5លើកដែល Bale បានលើកជាមួយអត្រិសគឺនៅឆ្នាំ2014 2016 2017 2018 និង 2022 ក្រៅពីនោះគេក៏បានលើកពី La Liga 3លើក Copa del Rey 1លើក Spanish Super Cup 1លើកនិង UEFA Super Cup Club World Cup 3លើករៀងគ្នាទៀតដែរសូមអរគុណសម្រាប់ការទស្សនាសូមជម្រាបលា